ស្ដីអ្នកទាំងអស់គ្នាជួបជាមួយនឹងឆានែលសំចម្រើនរៀងរាល់ថ្ងៃពុធស្ដីពីមីក្រូសូហ្វ្ត PowerPoint 2010ហើយថ្ងៃនេះខ្ញុំលើកយកចំណុចមួយទៀតតទៅជាមួយនឹងស្លាយសូបាទជាទូទៅនៅគណៈពេលដែលលោកអ្នករៀបចំស្លាយហើយរៀបចំខ្លឹមសារអីរួចរាល់លោកអ្នកត្រូវធ្វើបទបង្ហាញអញ្ចឹងលក្ខណៈនៃការធ្វើបទបង្ហាញនេះគឺជាមាននីតិវិធី បន្តបន្តដែលយើងអាចអនុវត្តបានហើយគណៈពេលកន្លងមកដែលខ្ញុំបានបង្រៀននិស្សិតនៅសាកលវិទ្យាល័យនៅអីហ្នឹងក៏អាចបានធ្វើស្លាយហើយមួយចំនួនទៀតក៏គាត់ជាលក្ខណៈជាក្រុមណានៅពេលដែលគាត់ធ្វើការងារជាក្រុមគាត់ពេលខ្លះគាត់អាចឆក់លវែងគាត់មួយចំនួនគាត់អាចធ្វើមួយចំនួនគាត់អាចមានកុំព្យូទ័រមួយចំនួនគាត់អាចចេះចិត្តទុកដាក់ក្នុងការរៀនសូត្រអញ្ចឹងនៅពេលដែលគាត់ស្លាយនៅពេលដែលគាត់ឡើងប្រេសិនគាត់ អត់ចេះបង្ហាញអត់ចុចនឹងចុចចំណុចដើម្បីបង្ហាញស្លាយនឹងពេលដែលគាត់ប្រេសិនផៃផងអផងលោតដល់ឡើងទៅប្រេសិនទាំងចឹងតែម្ដងអញ្ចឹងហើយមានការលំបាកដូច្នេះជាជំនួយសម្រាប់បងប្អូននិស្សិតនៅគណៈពេលដែលគាត់រៀនធ្វើស្លាយរៀនធ្វើ PowerPoint បើគាត់មានភាពព្យាយាមក្នុងការសិក្សារៀនសូត្រស្វ័យសិក្សាខ្លួនឯងតាម Internet តាម YouTube តាមអីចឹងទៅគឺគាត់មានចំណេះដឹងតែមួយចំនួនទៀតគាត់អត់ chẳng được chứ này tẹt tàu cho mùi nắng vì thế vì thi sa này ca thơ slide show được nè à cho tất nông slide show rồi chọn start from beginning nè miền pí à start from beginning mùi tiết à chọn from current slide nè from current slide and start beginning dừng à chọn mùi tiết dừng à chọn shortcut ở lớp keyboard dừng à chọn F5 ở lớp keyboard ហើយបើយើង start current slide មានន័យថាបើសិនជាយើងនៅក្នុងពេល slide ទី 2 ឬក៏ slide ទី 3 ហើយយើងអាចចុចទៅលើ from current slide អញ្ចឹងដើម្បីចុច from current slide យើងចុច shortcut នៅក្នុង keyboard ចុច shift បូកជាមួយនឹង F5 មួយទៀតយើងអាចចុចទៅលើ slide show នៅខាងក្រោមនេះណានៅខាងក្រោមជ្រុងខាងស្ដាំ trong chụp nội nhớ cái chuyện ngài cho slideshow cho tới visual rồi và slideshow trong chụp nội những tam đoan và nè à và vị thí sát này ca thưa từ lời slideshow cái chuyện ngài miền lẽ cái nào visa xem nhà bóng bồn bộ về khá chuyện edit rồi còn chuyện ngài bằng hai thứ mấy ca cha bà rầm ca nó về để chuyện bằng hai nhớ vì miền phía miền ca cha bà rầm từ lời slide chẳng chuyện ngài slide ໃນក្នុងនឹងយើងចូលមកនេះត្រង់ចំណុចនេះនេះអញ្ចឹងត្រង់ចំណុចហ្នឹងយើងអាចជាចំណុចឯងយើងចង់បង្ហាញយើងចង់ចងអល់យើងចង់អីអញ្ចឹងបានយកមកដូចយកអល់តើតើនៅផែនចុចទៅលើផែននេះមានយើងជ្រើសរើសអារ៉ូមានន័យថាយើងចង់បង្ហាញជាលក្ខណៈព្រួយបែបនេះបើផែនយើងចង់អេឌីតយើងចង់គូនេះសូម នេះដូចថាសំចម្រើនឆាណែលយើងអាចគ្រីណាយើងអាចគូអេឌីតទៅលើចំណុចហ្នឹងបាទទៅលើខ្លឹមសារឬក៏យើងនៅពេលដែលយើងបង្ហាញជាក្រាបង្ហាញជាលក្ខណៈនៃរបាយការណ៍យើងចង់ចងអល់បង្ហាញប្រាប់រាល់អ្នកទទួលព័ត៌មានពីយើងឬក៏សាប់បតិណេតឬក៏បូសរបស់យើងណាជាមេរបស់យើងគឺយើងចង់បង្ហាញគឺយើងអាចគូនេះនឹងបានណា ចុច subscribe ចុចអីហ្នឹងទៅហើយបើសិនជារកគាត់ឃើញនេះលោកអ្នកអាចចុចសើចdevice ឈ្មោះខ្ញុំសំចម្រើននេះទៅអានេះជាលក្ខណៈនៃការធ្វើបទបង្ហាញមួយដើម្បីឲ្យមានលក្ខណៈងាយស្រួលសម្រាប់យើងក្នុងការធ្វើបទបង្ហាញហើយលោកអ្នកអាចប្រើជាshortcut key ប្រើជា control p control បូកជាមួយនឹង shop key នៅលើ keyboard គឺយើងប្រើ pen តែបើយើងចង់ដូរទៅមកវិញចុច control m ឬក៏យើងអាចដូរមកនេះមួយទៀតយើងអាចជា highlight យើងក៏អាច highlight ត្រង់ចំណុចផែនហ្នឹងយើង highlight ដាក់ពណ៌ផ្សេងដាក់ពណ៌លឿងយ៉ាងទៅយើង highlight ត្រង់ចំណុចដែលយើងចង់បង្ហាញនេះយើង highlight ទៅឲ្យងាយស្រួលមើលនេះ ឯងចង់បង្ហាញត្រង់ចំណុចហ្នឹងដើម្បីមានន័យថាពីការតាក់ទាញនៅពេលដែលយើងបង្ហាញស្លាយយើងប្រើសកម្មភាព
ធ្វើឲ្យមានការតាក់ទាញទៅដល់អ្នកទទួលព័ត៌មានពីយើងបាទហើយឡើយហើយមួយទៀត array យើងអាចលុបឬក៏យើងអាចរក្សាទុកនៅក្នុងហ្នឹងក៏បានដែរយើងរក្សាទុកនៅពេលហើយយើងបន្ទាប់ពីយើង end slide ទៅយើងអាចលុបពេលណាក្រោយទៀតក៏បានឬក៏យើងរក្សាទុកចឹងក៏បានអញ្ចឹងarray ឬក៏ row option នេះ visible automatic ហើយនេះធម្មតាហ្នឹងយើងអាចលុបយើងអាចគូបានតាមរយៈហ្នឹងមួយទៀតយើងអាចជ្រើសយក row វិញយើងអាចជ្រើសរើសនេះ next slide prevent slide ឬក៏យើង right click right click យើងជ្រើសរើសយកអាចំណុចនេះនេះចំណុចនេះគឺជាចំណុចនេះយើង edit នេះយើងអាចជ្រើសរើសយក next slide previous slide slide ពីមុន slide បន្ទាប់right click ត្រង់កន្លែងណាក៏បានដែរ screen ណា black screen white screen យកអា screen របស់យើងនេះយកពណ៌ខ្មៅពណ៌សឬក៏ពណ៌អី pointer option នេះនៅក្នុងហ្នឹងទាំងអស់ណាងាយស្រួលយើងអាចចូលមកជ្រុងខាងនេះក៏បានឬក៏ right click នៅលើផ្ទៃណាមួយក៏បានណានៅលើផ្ទៃណាមួយដើម្បីបង្ហាញថាអូយើងអាចលុបយើងអាចគូយើងអាច highlight បាននៅលើនៅក្នុងពេលដែលយើងធ្វើ presentation នៅធ្វើបទបង្ហាញនឹងយើងអាចធ្វើបានឬក៏ហើយមួយទៀតចាស់លោកនេះអាចយើងមាន50 60 slide ច្រើនហើយពេលវេលាវាខ្លីយើងអាចចូលនឹង go to slide យើងអាចទៅ slide ទីប្រមាណទៀតក៏បានរំលង slide លឿនយើងមិនចាំបាច់ចុចនិចច្រើន slide ទេអញ្ចឹងវាធ្វើឲ្យអ្នកទស្សនាឬក៏អ្នកស្ដាប់ធ្វើបទបង្ហាញរបស់យើងមើល slide យើងមានលក្ខណៈស្មុគស្មាញតែបើយើងចុច go to slide ណា go to slide ហ្នឹងចូលទៅ slide ទាំងប្រមាណនៅហ្នឹងមានចំណងជើងមានមួយមួយអញ្ចឹងយើងនឹងមើលឃើញចំណងជើងហ្នឹងឯងចំណងជើងថា slide ទីប្រមាណចំណងជើងអីយើងមើលដឹងបាទអញ្ចឹងយើងចូលទៅ slide ទី4នេះ slide ទី4 slide ទី4នេះអត់មានចំណងជើងអញ្ចឹងហើយវាចេញបែបនេះឯងអញ្ចឹង go to slide 2ទៅទេឡតអញ្ចឹងវាបញ្ចេញមកតែបើយើងដាក់ចំណងជើងនៅពីលើនេះ title វានឹងចេញអូតូម៉ាទិកបាទដើម្បីចុច end screenចុច end slideshow នេះចុច end slideshow do you want to keep your in annotation ណាអូខេយើងអាច keep យើង keep ទៅបន្ទាប់ពីចប់នេះយើងនឹងមើលឃើញណានេះការបង្ហាញគូវាត្រង់ចំណុចណាហើយយើងអាចលុបគ្រប់ពេលដែលយើងចង់បានយើងអាចចុច delete select ឲ្យ delete control z មកវិញអញ្ចឹងយើងអាចលុបបានណាអាចលុបបានត្រង់ចំណុចហ្នឹងបាទដូចជាអស់ទៅលើចំណុចនៃការធ្វើបទបង្ហាញដែលយើងអាចធ្វើបទបង្ហាញហើយយើង edit ទៅលើ slide នីមួយៗឬក៏យើង highlight យើងចង់សង្កត់ធ្ងន់ទៅលើរបាយការណ៍រាល់ពេលដែលយើងធ្វើបទបង្ហាញដូច្នេះសូមកុំភ្លេចអនុវត្តជារឿយៗបន្ទាប់ពីទទួលបានមេរៀនដែលខ្ញុំបានបង្ហាញនៅក្នុង video tutorial នីមួយៗហើយសូមអនុវត្តឲ្យបានច្រើនដងហើយលោកអ្នកនឹងមានភាពស្ទាត់ជំនាញខ្លាយទៅជាអ្នកជំនាញផ្នែកធ្វើបទបង្ហាញបាទអរគុណច្រើនសូមកុំភ្លេចចុច Subscribe ទៅនឹង Channel របស់ខ្ញុំបានដើម្បីទទួលបានវីដេអូថ្មីៗ